xong cầm nâng chim riêng xuống អលូលូស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមើលហើយរឿងខ្លួនហ្មងនីរតនាថាភរិយាឲ្យអ្នកគ្រប់គ្រងនៅកូរ៉េមើលរឿងស្នេហារបស់តារាចម្រៀងលោកនីរតនាមិនមែនមានការចាប់អារម្មណ៍តែនៅក្នុងប្រទេសកម្ពុជានោះទេពោលគឺមានការចាប់អារម្មណ៍ពីអ្នកគ្រប់គ្រងរបស់លោកនៅក្រៅប្រទេសទៀនពិសេសគឺបងប្អូនខ្មែរដែលរស់នៅ ក្នុងដំណើរទៅជ្រៀងនៅប្រទេសកូរ៉េខាងត្បូងជាមួយតារាចម្រៀងជិត20រូបផ្សេងទៀតលោកត្រូវបានអ្នកគាំទ្រចាប់អារម្មណ៍ជាខ្លាំងពិសេសគឺរឿងស្នេហាផ្អែមល្ហែមរបស់លោកតែម្ដងក្នុងបេសកកម្មទៅជ្រៀងដែលមានការរៀបចំដោយក្រុមហ៊ុនភូមិឋានសុស្ដីបង្កើតឡើងដោយពលករខ្មែរនៅប្រទេសកូរ៉េនីរតនាបាននាំភរិយារបស់គាត់មកជាមួយផងដែរ គ្រាន់តែឡើងជ្រៀងភ្លាមអ្នកគ្រប់គ្រងនៅប៊ូសានបាននាំគ្នាហោកញ្ជ្រៀវមិនត្រឹមតែប៉ុណ្ណោះបានសំណូមពរឲ្យលោកនាំភរិយាមកបង្ហាញឲ្យអ្នកគ្រប់គ្រងលោកបានស្គាល់និងស្នើឲ្យថើភរិយាឲ្យមហាជនបានឃើញថែមទៀតផងលោកនីរតនារៀងអឹមអៀនប៉ុន្តែមិនប្រកែកឡើយពលគឺលោកបានហៅភរិយាឡើងលើឆាកភ្លេនហើយថើគ្នាឲ្យមើលភ្លាមៗតែម្ដង ប៉ុន្តែយ៉ាងនេះក្តីភរិយាស្រស់ស្អាតរបស់លោករៀងអឹមអៀនឡើងរឹងខ្លួនអស់ហើយការបញ្ជាក់ពីលោកសុកសៀងឌីដែលជាតារាចម្រៀងពលករនិងជាម្ចាស់ បងប្អូនខ្មែរនៅទីនោះបានស្កាត់មកគ្រប់គ្រងអ្នកសិល្បៈខ្មែរយ៉ាងច្រើនកកកគឺជាពិសេសពួកគាត់បានចាប់អារម្មណ៍ប្តីប្រពន្ធនីរតនាតែម្ដងតាមផែនការក្រុមតារាជិត20រូបមានដូចជាលោកខេមលោកកែវវាសនាលោកនីរតនាលោកម៉ៅហាជីលោកសៅដំលោកពេជ្រថាណាលោកថាថៃកញ្ញាយូរីកញ្ញាសុវិសាកញ្ញាលីនដាកញ្ញាសុធិរ័នលោក BMO លោកត្រីសក្តាពេពេឌីលោកម៉ាដូណាកញ្ញាសាឡាស្រីឡាងកញ្ញាសុភ័ក្រកុសុមានិងលោកធម្មីជាដើមនៅមានបេសកកម្មសិល្បៈចុងក្រោយមួយទៀតនៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2019នៅទីក្រុងអាន់សាន់ដែលជាតំបន់បងប្អូនខ្មែររស់នៅច្រើននៅក្នុងប្រទេសកូរ៉េ ការប្រគំតន្ត្រីថ្ងៃចុងក្រោយនេះមានអ្នកគាំទ្រមកចូលរួមកាន់តែច្រើនត្បិតអីថ្ងៃនេះគឺជាថ្ងៃសម្រាកចូលឆ្នាំរបស់ប្រទេសកូរ៉េ ក្រោយពីបញ្ចប់ការប្រគំតន្ត្រីពួកគេនឹងត្រឡប់មកប្រទេសកម្ពុជាវិញដោយនៅយប់ថ្ងៃទី6ខែកុម្ភៈឆ្នាំ2019ខែកុម្ភៈឆ្នាំ2019ថ្ងៃស្អែកនេះតែម្ដងចាគឺថារិទ្ធិតែផ្អែមល្ហែមភរិយានិងស្វាមីមួយគូនេះគឺពិតជាធ្វើឲ្យអ្នកគាំទ្រចង់លើកជាស្គាល់គ្រប់គ្នាតែម្ដងដោយបេសកកម្ម ទៅជ្រៀងនៅក្នុងប្រទេសកូរ៉េខាងត្បូងរបស់នីរតនាក៏បាននាំនៅភរិយាសំណព្វចិត្តរបស់លោកទៅជាមួយផងដែរដោយនៅក្នុងកម្មវិធីប្រគំតន្ត្រីនោះអ្នកគ្រប់គ្រងជាច្រើនបានស្នើសុំឲ្យភរិយារបស់លោកគឺថាឡើងមកលើឆាកដើម្បីឲ្យពួកគាត់បានឃើញមុខផ្ទាល់ពេលដែលភរិយារបស់លោកឡើងមកហើយអ្នកគ្រប់គ្រងក៏ស្នើសុំឲ្យលោកនីរតនាថើភរិយារបស់លោកនៅចំពោះមុខអ្នកគ្រប់គ្រងទាំងអស់គ្នាផងដែរ ចាដោយកាលពីទៅដល់កូរ៉េថ្មីៗនោះលោកនីរតនាក៏បានផុសនៅស្ទេតធើក៏ដូចជារូបភាពមួយចំនួនហើយដែលគាត់ថាទោះបីជានៅកូរ៉េ9អង្សាសេក្តីក៏មិនជាអ្វីដែរពីព្រោះថាគាត់បានភួយសាច់មកជាមួយយងគឺពិតជាស្វីតស្វីតរហូតតែម្ដងអាយដល ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា